ដោយឡែករដ្ឋបាលរាជធានីភ្នំពេញបានបញ្ជាក់នៅការបរិច្ឆេទនិងទីតាំងសម្រាប់ប្រឡងជ្រើសរើសនៅក្របខណ្ឌមន្ត្រីចំពោះធនធានគីដែលចូលបម្រើការងារនៅក្រសួងចានៅក្រសួងមហាផ្ទៃសម្រាប់ឆ្នាំ 2022នេះ រដ្ឋបាលរាជធានីភ្នំពេញតាមរយៈគណៈកម្មការរៀបចំការប្រឡងរាជធានីភ្នំពេញបានជម្រាបជូនដំណឹងដល់បេក្ខជនបេក្ខនារីដែលបានដាក់ពាក្យចសុំចុះឈ្មោះចូលរួមនៅក្នុងការប្រឡងជ្រើសរើសក្របខណ្ឌមន្ត្រីពន្ធនាគារក្រសួងមហាផ្ទៃសម្រាប់ឆ្នាំ 2022បម្រើការងារនៅមណ្ឌលការអប់រំកែប្រែទី 1មណ្ឌលយុវនីតិសម្បទានិងពន្ធនាគាររាជធានីភ្នំពេញដោយឲ្យបានដឹងថាការបរិច្ឆេទនៃការប្រឡងនិងប្រព្រឹត្តទៅ នៅថ្ងៃអាទិត្យគឺទី 9 ខែតុលាឆ្នាំ 2022 នេះនៅមណ្ឌលវិទ្យាល័យចាមណ្ឌលប្រឡងវិទ្យាល័យជាសៀមសន្ធមុខដែលមានទីតាំងស្ថិតនៅលើមហាវិថីកម្ពុជាក្រោមសង្កាត់ទឹកល្អទី 1 ខណ្ឌទួលគោករាជធានីភ្នំពេញចំពោះបេក្ខជនអាចពិនិត្យមើលឈ្មោះលេខទឹកនិងលេខបន្ទប់នៅក្នុងបញ្ជីរាយនាមបេក្ខជនដែលនឹងបិទផ្សាយនៅថ្ងៃសៅរ៍ទី 8 ខែតុលាឆ្នាំ 2022 វេលាម៉ោង 9:09 នៅមណ្ឌលប្រឡងវិទ្យាល័យជាសៀមសន្ធមុខហើយបេក្ខជនត្រូវតែអនុវត្តវិធានការសុខាភិបាលនៅក្នុងបរិវេណមណ្ឌលប្រឡងដែលត្រូវរក្សាគម្លាតនិងពាក់ម៉ាស់លើកឡើងអនុរិយចស្នើសុំឲ្យដោះម៉ាស់ដើម្បីផ្ទៀងផ្ទាត់ចំពោះព័ត៌មានផ្សេងៗចាប់បេក្ខជនអាចធ្វើការតាក់ទងទៅតាមទីកន្លែងដែលបានដាក់ពាក្យចស្នើសុំប្រឡងយកក្របខណ្ឌនេះផងដែរ ចឹងទេនេះគឺជាដំណឹងល្អមួយសម្រាប់បេក្ខជននិងបេក្ខនារីដែលមានបំណងចង់ប្រឡងនៅក្របខណ្ឌមន្ត្រីពន្ធនាគាររបស់ក្រសួងមហាផ្ទៃសម្រាប់បម្រើការងារនៅឆ្នាំ 2022នេះហើយចំពោះការបរិច្ឆេទនៃការប្រឡងគឺប្រព្រឹត្តទៅនៅថ្ងៃអាទិត្យតែម្ដងគឺរយៈពេល 3 ថ្ងៃទៀតតែប៉ុណ្ណោះទេគឺនៅថ្ងៃទី 9 ខែតុលាឆ្នាំ 2022នេះហើយចំពោះចាស់ការបរិច្ឆេទនៃការបិទរាយនាមបញ្ជីឈ្មោះបេក្ខជនបេក្ខនារីនៅក្នុងការប្
Simpson ធ្វើមុខ